បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាលេងបតមានអ្នកបងទេអូនហើយក៏សូមជូនដល់ម្ចាស់សំណូមពរឆ្នែលឈ្មោះលុយម៉េះដែលគាត់បានស្នើសុំពីថ្ងៃមុនបាទចំពោះបតហ្នឹងគឺមានខតនិងច្បាប់ខ្ញុំនឹងប្រាប់ចំពោះខតគឺយើងមានខតដូចជា GD E minor La minor និង B Bm ណា Bm C minor ហើយចង្វាក់គឺយើងលេងចង្វាក់ Bolero ចុះ2ឡើង2ចុះ2គឺបែបនេះណាចុះចុះឡើងឡើងចុះចុះហ្នឹងចំពោះពេញតែបើលេងលេងមកកណាត់វិញគឺបែបនេះបាទហើយចំពោះ Capo គឺយើងចាប់នៅក្នុងទី2ចំពោះបទហ្នឹងโอเคនៅពេលនេះខ្ញុំនឹងលេងពេញឲ្យអ្នកទាំងអស់គ្នាមើលណាសងសាបងអើយមាននឹកបងទេក្បែរគេគេល្អឬអត់តែបើតាមមងសន្មតអូនច្បាំងជាសុខហើយពេលនេះបាត់ដំនឹងអូនឈឹងគ្មានលើសំលេងឆ្លងឆ្លើយយ៉ាងមិញហើយពើត្រង់ត្រាបងបារំវេលាក่อนលងបងនៅម្នាក់ឯងម្នាក់ឯងតាមចាំមើលអូនចង់ដឹងពីដំណឹងស្ងួនតើអូនសុខយ៉ាងណាចង់ដឹងពីសង្សារថ្មីស្រីចង់ឃើញទាំងជីវ៉ាពេលនេះអូននៅទីណាតើដឹងទេថាបងនៅមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនបងវិញនឹងអូននឹងឡើងហូតទៅភ្នែកហើយចង់ឲ្យវេលាត្រឡប់ណាចង់សុំអបអូនជាលើកចុងក្រោយតែគ្មានអោកឹងឡើយសុំបីត្រឹមតែគិតថាជូនអូនមាននឹងបងទេអូនមាននឹកបងខ្លាំងទេស្មូបើយើងអាចជួបជូនទូអស់វ័យបងលែងគិតអូនត្រូវការអ្វីក៏លះបងបងឲ្យគ្រប់យ៉ាងសូមបីជីវិតសូមត្រឹមអូនមកចិត្តឲ្យបងថែដូចមុន